ទឹកជំនន់ស្រកចុះដីក្បាលស្ពានវត្តកកំពុងបង្កការភ័យខ្លាចដល់ប្រជាពលរដ្ឋអ្នកធ្វើដំណើរប្រជាពលរដ្ឋរស់នៅក្បែរក្បាលស្ពានត្រៃខាងកើតនិងអ្នកធ្វើដំណើរឆ្លងកាត់តាមដងផ្លូវជាតិលេខ 57A បានកំពុងមានអារម្មណ៍និងភ័យខ្លាចដោយបានឃើញដីក្បាលស្ពានមួយកន្លែងនោះបាទអាចប្រឈមនឹងគ្រោះថ្នាក់ជាយថាហេតុនៅពេលណាមួយដែលมันអាចមានការធ្វើប្រហែសនឹងកើតឡើងផ្លូវជាតិចំណុចកើតហេតុមួយខ្សែនេះស្ថិតនៅក្នុងភូមិវត្តតាមិននិងវត្តតាមិមនឹងតភ្ជាប់ទៅភូមិវត្តកជាផ្លូវរវាងក្រុងលេខ 57A បច្ចុប្បន្នមានរថយន្តធំៗគ្រប់ប្រភេទដែលកំពុងធ្វើចរាចរជាប្រចាំត្រង់ចំណុចនេះទើបបងប្អូនអ្នកធ្វើដំណើរនិងអ្នកស្រុករស់នៅទីនោះនិងអ្នកបានធ្វើដំណើរឆ្លងកាត់បានកំពុងចាប់អារម្មណ៍ពីបញ្ហាខាងលើស្ពាននេះត្រូវបានកសាងឡើងដោយកញ្ចប់ថវិកាមូលនិធិរាជរដ្ឋាភិបាលក្រុមហ៊ុនសាងសង់ថៃថារៈចា៎បច្ចុប្បន្នកំពុងរងការបាក់ស្រុតក្បាលស្ពានត្រៃខាងកើតយ៉ាងដំណំនិងជាយថាហេតុការភ័យខ្លាចដល់ធ្ងន់ធ្ងរទាំងអ្នកធ្វើដំណើរនិងអ្នកស្រុករស់នៅជិតខាងបរិវេណនោះផងដែរចំណែកអាជ្ញាធរឬមន្ត្រីពាក់ព័ន្ធក្នុងមូលដ្ឋានវិញគេសង្កេតឃើញថាបន្ទាប់ពីយុទ្ធនាការបោះឆ្នោតបានបញ្ចប់រួចមកមន្ត្រីទាំងនោះហាក់ដូចមិនមានការអើពើនិងកិច្ចការសង្គមតរតែសោះម្នាក់ម្នាក់សំងំដេកបិទភ្នែកបិទច្រមុះទាំងមន្ត្រីសាលាខេត្តនិងសាលាក្រុងមិនចេញទៅមើលការងារដែលប្រឈមគ្រប់បែបយ៉ាងជុំវិញខេត្តស្រុកនិងឃុំនោះឡើយចំណែកប្រមុខដឹកនាំបានកំពុងអភិវនីវស្នើបែកបំពង់កចាត្រូវបានចាស្ទើរបែកបំពង់កហើយចាឲ្យទៅថែរក្សាសុវត្ថិភាពបងប្អូនប្រជាពលរដ្ឋដែលកំពុងមានបញ្ហាផ្សេងផ្សេងនិងសមិទ្ធផលដែលមានការខូចខាតដោយសារគ្រោះទឹកជំនន់ណាមួយត្រូវជួយកែលំអឡើងវិញឲ្យតាន់ពេលវេលាដើម្បីជាតម្រូវការចាំបាច់របស់បងប្អូនប្រជាពលរដ្ឋក្នុងមូលដ្ឋាននិងជាប្រសាសន៍ផ្ទាល់របស់ប្រមុខរាជរដ្ឋាភិបាលបានថ្លែងអំពាវនាវកន្លងមកដល់ថ្នាក់ដឹកនាំក្រោមអវ៉ាតរបស់លោកឲ្យជួយធ្វើការចាំបាច់ចា៎បាទអញ្ចឹងបានន័យថាមុនបោះឆ្នោតតាមខេត្តតាមស្រុកតាមក្រុងនោះគឺប្រឹងណាចា៎បាទស្រ័យកោកោកោបានសិទ្ធសន្យាគោរពសម្ដេចចា៎សម្ដេចខ្ញុំនឹងប្រឹងប្រែងដើម្បីសម្ដេចដើម្បីបាក់យើងបាទចុងក្រោយស្ពានចង់ដាច់ហើយចា៎បាទផ្លូវយើងនិយាយមិញផ្លូវចាំ2019សំធ្វើបានអញ្ចឹងអស់លោកចាំញ៉ាំបាយ2019ទៅបាទឥឡូវ2018លោកក៏ញ៉ាំបាយបាទព្រោះប្រជាពលរដ្ឋត្រូវថាដឹកកសិផលទៅលក់ដូរដើម្បីដោះដូរជាបន្លែត្រីសាច់មកវិញអញ្ចឹងឬក៏ជាអង្គមកវិញមកហើយបើអស់លោកថាចាំ2019សំធ្វើអញ្ចឹងអស់លោកមិនបាច់ញ៉ាំបាយទេឥឡូវគឺនៅអត់បាយទៅបាយសិនណាបាទចាំ2019សំហូបទៅឲ្យប្រជាពលរដ្ឋហូបចុះចាហួសហេតុពេកតែឥឡូវនេះអញ្ចឹងនេះបាទស្ពាននេះចាប់ដើមមានបញ្ហាអញ្ចឹងអស់លោកត្រូវគិតយ៉ាងម៉េចត្រូវរកវិធីដោះស្រាយបំពុតមកព្រោះអាហ្នឹងវាជាទឹកចិត្តរបស់ប្រជាពលរដ្ឋចាតែប្រជាពលរដ្ឋគាត់ឃើញអញ្ចឹងគាត់បារម្ភអូតិចមានបញ្ហាកូននេះធាក់កង់ទៅរៀនតិចបាក់ព្រុតទៅធ្លាក់ងាប់ទៅណែគាត់បារម្ភអញ្ចឹងហើយអស់លោកបែរជាអីអង្គុយស្ដាប់ចលឹកឆ្នោតបាទអស់លោកនៅដំណាក់កាលនេះគឺអស់លោកជាមន្ត្រីបាទដែលត្រូវបម្រើប្រជាពលរដ្ឋរហូតអត់មានគិតរឿងស្ដាប់ចលឹកឆ្នោតទេចលឹកឆ្នោតគេប្រកាសជារឿងសភារឿងស្អីនៅក្នុងនោះវាមានលំដាប់របស់គេរួចទៅហើយអញ្ចឹងអស់លោកត្រូវមានទូនីតិកសាងបន្តទៅទៀតបាទអស់លោកចាំថាលទ្ធផលដល់គេឲ្យនៅហ្នឹងបានធ្វើបើគេមិនឲ្យនៅហ្នឹងអត់ធ្វើអញ្ចឹងបានន័យថាអស់លោកជាមន្ត្រីមួយដែលមិនគួរឲ្យយកចិត្តទុកដាក់មិនគួរឲ្យទុកចិត្តបានទេជាបរិយ័តលែងទុកចិត្តបានទៀតណាចា៎វាហួសនិស័យណាបាទធ្វើមើលឃើញនេះចង់ដាច់ផ្លូវស្ពានហើយផ្លូវបេតុងហើយអស់លោកឲ្យមានប្រធានការប្រធានការមានពិបាកបាទដាក់ទៅលុយមកព្រឹបមកបាទក្នុងខេត្តមួយមិនដែលអត់មានលុយកសាងសាធារណការមន្ទីរសាធារណការខេត្តមួយទាំងមូលបាទយកទៅសอบឯតង់មកប្រមាណដើមមកបុកព្រឹបព្រឹបមកអើត្រូវធ្វើយ៉ាងម៉េចអើគៀបចាក់យ៉ាងម៉េចបាទចាក់បេតុងទុកដីទុកអីដើម្បីកុំឲ្យវាបាក់បន្តទៀតវាធ្វើឲ្យរឹងមាំគ្រឹះបាទមកនេះគ្រឹះខាងគល់ស្ពានបាទវាអស់តែចាស់ហើយបើអស់លោកបដោយទៅតាមតណើរបស់វានោះគឺ
hân hoi tới hân hoi tới xe tới bạn thống mà lô sẽ thà ắt miên thà vị ca thôi hay cho ở lô mà nè la này theo vị la bốn phần này đâu mà thà vị ca mau vị nè hay thà vị ca rót ắt miên tới thà vị ca không theo bỏ lô số bốn bài mày vì cứ quay sang đây mà nè đây rót sập mơn này ta rót bốn này ta mà nè vị la bốn trăm ba chấm tiêu ni chấm tiêu nu Adam nút cứ sập tất cả lại nè miên được không hay mòn dễ tháng ắt miên thà vị ca co sang và tê chiết luôn này bữa khăm kê ta xong kê vô mà hay luôn ấy chỉ làm tầm nửa ba ta nó kêu như vậy trăng nhưng mà ai ở lâu bị phịa mơ rồi chia mà nung kê đây ba ở dưới mà anh chết ta ăn ấy ăn xong kê dương xong men bàn tay dương xong nặng cao bao biết bàn tay ba chỉ ban là cao dương tạo thừa dạng mạnh ba dương men tha chết ta nít chết ta nung là hôn lấy đây chua lấy lúc tha bật tay tiên và lúc co sang spin cứ ăn trăm bạch pra lôi bị bò tê thế vô lấy ở lúc hai đấy bạn lúc nâng khai luôn ai lúc thương cả nhưng mà trâu chân dương có một chân từ rít con này cho nên bàn tay ở lúc che kịch và bà rong bị chia bà rong không